ប្រិយមិត្តអ្នកស្ដាប់ជាទីរាប់អានប្រសិនបើលោកអ្នកមានបំណងចង់ចូលរួមចំណែកស្រាវជ្រាវជាមួយនឹងក្រុមការងារវិទ្យាសាស្ត្រកម្ពុជាអាចចូលរួមបានតាមរយៈគណនីខាងក្រោមនេះកងចលាំងបុរសនារីពេញវ័យពេញកម្លាំងត្រូវបានអង្គការហៅថាកងចលាំងការងារដែលធ្ងន់ធ្ងរត្រូវសម្រេចដោយកម្លាំងស្រួចនេះកងចលាំងនេះច្រើនតែធ្វើការនៅឆ្ងាយពីភូមិស្រុកការងារកន្លែងណាគឺបោះជំរំស្នាក់នៅហូបចុកកន្លែងនោះខែ5បន្ទាប់ពីការងារច្រូតកាត់រួចគឺជិះប្រឡាយលើកទំនប់អូប្រឡាយតូចធំរាក់ជ្រៅសណ្ដូកខ្លួនត្រង់ភ្លឹងតាមវាលស្រែគឺជាសមិទ្ធផលនៃកម្លាំងសាច់ដុំដៃសាច់ដុំស្មាកាប់នឹងចបរែកនឹងបង្គីប្រឹងយ៉ាងសស្រាក់សស្រាំនៃកងយុវពលលកនេះបងប្រុសរបស់ខ្ញុំ3នាក់ជាកងចល័តយូរយូរម្ដងសុំច្បាប់ប្រធានកងមកលេងផ្ទះបានមួយព្រឹកមួយល្ងាចឬមួយថ្ងៃពួកគាត់សម្បុលខ្មៅព្រឹសស្គមកំប្រឹងសក់ក្បាលចាក់គុំត្រជាមើលសឹងស្គាល់អាហេងម៉ែមិនទាន់មកផ្ទះទេបងប្រុសខ្ញុំសួរម៉ែល្ងាចបានមកផ្ទះបងឯងមកប្រហែលថ្ងៃខ្ញុំសួរសុំច្បាប់ប្រធានកងបានមួយល្ងាចស្អែកងើបប្រយុទ្ធទៅការដ្ឋានវិញនៅលើផ្ទះមិនអីហូបអត់អត់មានទេល្ងាចមិញម៉ែបានស្គរថ្នោតមកដុំទុកនៅក្បែរពីងទឹកយកហូបទៅបងខ្ញុំដើរសំដៅទៅក្រោយតាមការប្រាំពេលប្រលប់យប់បន្តិចឪពុកម្ដាយមកដល់ផ្ទះមុនពេលលងលក់ក្នុងដំណេកបងប្រុសទី1នេះនិយាយជាមួយម្ដាយឮល្អូសល្អូសតិចតិចប្រយ័ត្នប្រយែងប្រយ័ត្នប្រយែងខ្ញុំស្ដាប់ឮផុតផុតមិនអស់យល់សេចក្ដីហើយក៏ស្ងប់ស្ងាត់លងលក់ក្នុងរាត្រីសូន្យឈឹងអង្គការមិនឲ្យហៅប៉ាម៉ាក់ចឹកចែកើត្រាតាមទម្លាប់កូនចិនទេគឺត្រូវហៅពុកម៉ែពូមីងសក់មមិតប្អូនសក់មមិតបងសក់មមិតពូកងមនុស្សចាស់កងមនុស្សចាស់មាន2ប្រភេទគឺមនុស្សចាស់វ័យកណ្ដាលដែលមានអាយុប្រហាក់ប្រហែលនឹង35ឆ្នាំចុះក្រោមនិងមួយប្រភេទទៀតគឺមនុស្សដែលមានវ័យលើសពីនេះរហូតដល់ចាស់ជរាមុខព្រួញការងាររបស់មនុស្សក្នុងក្រុមវ័យកណ្ដាលគឺការងារបង្កបង្កើនផលក្នុងសហករណ៍រដូវធ្វើស្រែគឺការងារភ្ជួររាស់ដកស្ទូងធរហាត់ទឹកបាយទឹកបញ្ចេញបញ្ចូលស្រែច្រូតកាត់មកបែនស្រែប្រាំងក៏មានធ្វើបន្តិចបន្តួចដែរក្រៅពីការងារក្នុងសហករណ៍អ្នកខ្លះមានឡើងថ្នោត
នេសាទត្រីកាប់អុសដាំបន្លែចិញ្ចឹមមន្តីជ្រូកនិងគោក្រោយពីបញ្ចប់ការងារស្រែស្រូវក្រុមវ័យកណ្ដាលនេះក៏សកម្មប្រយុទ្ធមុខព្រួញការងារជីកប្រឡាយលើកទំនប់មិនខុសពីកងចល័តឡើយការងារបង្កបង្កើនផលនៅឆ្ងាយពីភូមិយប់ជ្រៅបានមកដល់ជួនកាលសម្រាកនៅទីនោះ2-3យប់ក៏មានម៉ែមិនក៏យប់ជ្រៅម៉េះខ្ញុំសួរទៅម៉ែដែលទើបមកពីសហករណ៍ប្រហែលម៉ោង 8-9 យប់យប់នេះអង្គការឲ្យសម្រុកស្ទូងបង្ហើយដីស្រែមីងមីងខ្លះមិនទាន់មកដល់ផងម៉ែឆ្លើយទាំងសភាពហេវហត់ក្រងដោយសម្លៀកបំពាក់បំណាស់រហែករយ៉ៃអ្នកហុងអើយមកដល់ផ្ទះនៅសំលេងស្ត្រីដើរគៀនផ្ទះស្រែកសួរមកដល់មួយសន្ទុះហើយអ្នកខុតម៉ែតបវិញក្រុមយាយយាយតាតាក៏មមាញឹកនឹងការងារសិប្បកម្មដែរទីកន្លែងធ្វើការពួកគាត់នៅក្នុងភូមិហើយការងារពលកម្មនៅលីឡំជាមួយស្ត្រីមានផ្ទៃពោះស្ត្រីកូនខ្ចីការងារប្រចាំថ្ងៃគឺមើលថែទាំក្មេងតូចៗដែលម្ដាយរបស់ពួកគេទៅធ្វើការងារត្បាញកន្ទេលរំចេកកន្ទេលស្លឹកត្នោតដេរស្លឹកកណ្ដោបក្រងស្បូវធ្វើបង្គីវិញខ្សែគោត្បាញល្អីកញ្ជើចង្អេជួសជុលនឹងគល់រនាស់រទេះគោធ្វើត្បាល់កិនស្រូវជួនអង្គរកិនស្រូវអមអង្គររបបអាហាររបបអាហារប្រចាំថ្ងៃពីរពេលគឺពេលថ្ងៃត្រង់និងពេលល្ងាចគ្មានការស្រស់ស្រូបពេលព្រឹកព្រលឹមទេកាលពីដំបូងចុងភៅបានរៀបចំម្ហូបអាហារបាយសម្លគ្រប់គ្រាន់សម្រាប់បរិភោគមានបាយនិងម្ហូបទឹកមួយមុខម្ហូបមានបាយនិងម្ហូបទឹកមួយមុខម្ហូបគុកមួយមុខយ៉ាងហោចណាស់ក៏បានហូបបបរខាប់ជាមួយនឹងប្រហុកស្ងោរដែរប៉ុន្តែខែឆ្នាំបន្តទៀតអាហារកាន់តែខ្សត់ទៅខ្សត់ទៅគួរឲ្យសង្វេគបបររាវក៏ឃ្លោកមានគ្រប់អង្គមួយមួយលីឡំជាមួយត្រកួនស្រែលីប្រលិតលីដំឡូងជ្វាលីដំឡូងឈើម្នាក់ម្នាក់ទទួលរបបមួយវែកត្រឡោកដូងហូបជាមួយទឹកប្រហុកស្ងោរឬសម្លម្ជូរប្រលិតស្ងោរត្រឡាចជាដើមខែដែលខ្សត់ខ្សោយទុរភិកបំផុតគឺរដូវដកស្ទូងរបបអាហារជាក្ដួចស្ងោរគ្រប់ពោតស្ងោរចេកណាំវ៉ាមួយផ្លែដើម្បីកាត់បន្ថយនៅភាពស្រេកឃ្លានម្នាក់ម្នាក់បេះស្លឹកឈើផ្លែឈើមើមឈើចាប់ខ្ចងក្តាមព្រៃកង្កែបចង្រិតលួចដុតបរិភោគពេលយប់ស្ងាត់យប់មួយនៅក្រៅផ្ទះម៉ែកំពុងធ្វើអីហ្នឹងខ្ញុំសួរគាត់តិចតិចកុំមាត់ប្រយ័ត្នបាយការបើគេដឹងគេយកទៅវាយចោលទាំងគ្រួសារអញស្ងោគល់ជែកបន្តិចទៀតឆ្អិនហើយម៉ែនិយាយបណ្ដាលឈ្ងោកមុខភ្លុំភ្លើងផែតផែតយប់នេះខ្ញុំបរិភពគុលជាស្ងោ3នាក់ឪពុកម្ដាយយ៉ាងឆ្ងាញ់ពិសាយប់មួយនោះមេឃងើបឈឹងរលឹមស្រិចស្រិចឪពុកម្ដាយខ្ញុំមិនឃើញមកផ្ទះសោះខ្ញុំខ្លាចអើយខ្លាចឃ្លានអើយឃ្លានអង្គុយឱបក្បាលជង្គង់រងចាំស្ដាប់ស្នូជួងពីរោងបាយស្ងាត់ឈឹងឬសូតែសัตว์មៀមយំជ្រាវជ្រាវ
យប់ជ្រៅណាស់ទៅហើយឮទៅឮសូរជួងមើងមកពន្លឺចេញពីរោងបាយខ្ញុំនឹងកុមារដតីទៀតដើរកាត់ភ្លៀងរលឹមទៅរោងបាយក្រោមពន្លឺភ្លើងច្រឡោះក្រហមព្រៀលព្រៀលឃើញចេកណាំវ៉ា410ស្និតដាក់លើតុកខ្ញុំចូលតម្រង់ជួយជាមួយមនុស្សជាច្រើនអ្នកទៀតរងចាំទទួលរបបអាហារពុទ្ធោចុងភើហុចចេកឲ្យម្នាក់មួយផ្លែម្នាក់មួយផ្លែមួយសន្ទុះធំមួយសន្ទុះធំទើបម៉ែមកដល់ផ្ទះគាត់សួរអាហេងមកពីណាទៅទឹកក្បាលជូកខ្ញុំមកពីរោងបាយបានតែចេកមួយទេម៉ែអើយដេកសិនទៅយប់នេះម៉ែមានគុលហុងយប់នេះបានហូបគុលហុងស្ងោរឆ្ងាញ់ដូចបានហូបគុលចេកស្ងោរកាលពីយប់មុនអញ្ចឹងដែររសជាតិនៃគុលហុងស្ងោរបានធ្វើឲ្យខ្ញុំបាត់ឃ្លានបាត់កោពោះបន្តរសសម្រាប់ថ្ងៃស្អែកខ្នើយកញ្ចាស់ក្រាស់ខ្មឹកដោយក្អែលត្រូវដោយកន្ទិលរហែកបែកព្រុយបានឆក់ទាញឲ្យគ្រួសារខ្ញុំលងលក់ក្នុងដំណេកយ៉ាងក្រៀមក្រំក្រោមជំនោររលឹមស្រិចស្រិចនៃរាត្រីស្លាប់ក្អែកទៅនៅដីថ្មីទៅនៅដីថ្មីគឺជាពាក្យដែលអង្គការប្រាប់ប្រជាជន17មេសាឲ្យតាំងទីលំនៅនៅភូមិស្រុកថ្មីដែលរៀបចំដោយអង្គការបដិវត្តន៍ប្រជាជនដែលអង្គការបញ្ជូនឲ្យទៅរស់នៅដីថ្មីគឺបាត់ដំណឹងជារៀងរហូតពាក្យទាំងនេះគឺជាការបិទបាំងនៃការកាប់សម្លាប់ប្រហារជីវិតពេលព្រលឹមមួយនោះមានរទេះគោជាជួរផ្ទុកដោយគ្រួសារ17មេសាមិត្តកុមារខ្ញុំ3នាក់នៅលើរទេះគោ2ផ្សេងគ្នាអាឡុងជិះរទេះជាមួយគ្រួសារវាស្រែកមកកាន់ខ្ញុំដោយភាពរីករាយអេអាហេងអញទៅនៅដីថ្មីហើយអញលែងបានលេងទឹកហែលទឹកជាមួយអាយហើយមិត្តទាំងអស់គ្នាលាសិនហើយចាំស្រុកសម្បូរសបាយចាំយើងជួបគ្នាអាឆាតជាកុមារដែលមានមាត់ធំជាងគេនៅក្នុងក្រុមពលកម្មវាស្រែកពីលើរទេះមកកាន់ក្រុមកុមារដែលកំពុងដើរកាប់ទន្ទ្រានខែតាមដងផ្លូវគ្រួសារអ្នក17មេសាត្រូវបានដឹកជញ្ជូនឲ្យទៅរស់នៅដីថ្មីជាបន្តបន្ទាប់ពេលក្រោយក្រោយនេះពួកគេមានទឹកមុខស្រពាប់ស្រពោនបំផុតព្រោះលឺដំណឹងលហិតលហៀងចុងមាត់ចុងកថាអ្នកទៅមុនមុនត្រូវបានយកទៅໄວសម្រាប់ចោលនៅព្រៃភូមិស្រឡៅតូងដែលជាតំបន់ព្រៃក្រាស់ក្នុងភូមិសាស្ត្រទឹកដីឃុំបាឡាំងកំពង់ថ្មជាប់ព្រំប្រទល់ស្រុកចំការលើខេត្តកំពង់ចាមជំនឿទំនៀមទម្លាប់ប្រពៃណីជំនឿវប្បធម៌ទំនៀមទម្លាប់ប្រពៃណីដែលមានតាំងពីយូរយារណាស់មកហើយត្រូវលុបបំបាត់ចោលទាំងស្រុងការប្រតិបត្តិសាសនាពិធីបុណ្យការរៀបអភិភិពាការច្រៀងការរាំកំសាន្តត្រូវចាត់ទុកជាវប្បធម៌ចាស់គំរឹលពាលីអាសែអនថយប្រតិកិរិយានាំឲ្យខាតបង់ការងារពលកម្មត្រូវលុបបំបាត់ចោលទាំងស្រុងអង្គការតម្រូវឲ្យដាក់តាមមីគីបដិវត្តដ៏ត្រឹមត្រូវមហាលុតប្លងមហាអាចារ្យមហារុរឿងថ្ងៃមួយចិត្តថ្ងៃត្រង់នៅទីសក្ការៈ
វត្តជើងចាស់មានបរិសម្នាក់កំពុងតែលើកញញួរវីកំតិចព្រះពុទ្ធបដិមាឬសូភុះភុះពួកឯងឈរមើលស្អីចង់ងប់ឬជន់តែកាន់ញញួរចង្អុលមកកងកុមារដែលដើរកាត់ទីនោះដើម្បីទៅធ្វើពលកម្មនៅចិត្តរោងស្គរថ្នោតមួយគ្រាក្រោយមកទីនេះคล้ายជាទ្រង់ចិញ្ចឹមជ្រូកការរៀបអភិភិពាតាមប្រពៃណីជាតិមិនមានទេមានគូដណ្ដឹងមួយគូនោះកូនកំឡោះកូនក្រមុំនៅភូមិផ្សេងគ្នាចាស់ទុំបានជួបពាក្យជួបសម្ដីនឹងគ្នាតាំងពីគ្រាកន្លងហើយត្រូវបានរៀបចំពិធីជួបពាក្យតាមប្រពៃណីក្នុងសម័យអង្គការបដិវត្តន៍ឆ្អិនឆ្អៅកូនកំឡោះរួមទាំងចាស់ទុំទាំង4នាក់មកពីភូមិបារាយត្រូវបានអង្គការឃាត់ដំណើរអង្គការស៊ូគុំហុកសមមិត្តឯងទាំងអស់គ្នាទៅណាមកណាមានការអីមានសម្បត្តិធ្វើដំណើរទេខ្ញុំនាំកូនទៅជួបពាក្យនៅភូមិបឹងមិនមានលិខិតស្នាមទេស្ត្រីម្នាក់មានវ័យ50ឆ្នាំប្លាយឆ្លើយតបដោយកិរិយាស្រគត់សុគមសមមិត្តឯងទាំងអស់គ្នាដើររហេតរហូតឆ្លងពីភូមិមួយទៅភូមិមួយគ្មានអង្គការវិន័យមិនគោរពច្បាប់អង្គការមិនព្រមលះបង់ឲ្យគំនិតសក្តិភូមិជនប្រភេទនេះទុកក៏មិនចំណេញដកចេញក៏មិនខាតអង្គការមិនអនុញ្ញាតឲ្យសមមិត្តទៅទេត្រឡប់ទៅវិញទៅទៅកម្មាភិបាលអង្គការបានបោះសម្លេងខ្លាំងខ្លាំងព្រមទាំងលើកដៃចង្អុលឡើងលើជាសញ្ញាឲ្យចាក់ចេញអ្នកដំណើរទាំង4នាក់បានត្រឡប់ក្រោយយ៉ាងក្រៀមក្រំឯរោងពិធីនៅផ្ទះខាងស្រីត្រូវរុះរើចេញអង្គការជាអ្នករៀបចំពិធីអភិភិពាយុវជនពិការរបស់អង្គការមានសិទ្ធិជ្រើសរើសយុវនារីតាមបំណងបុរសនារីត្រូវតែទទួលយកគ្នាជាប្តីប្រពន្ធតាមការចាត់ចែងរបស់អង្គការពិធីរៀបការម្ដងម្ដងក្នុងរយៈពេលតែមួយមាន4-5គូឬច្រើនលើសពីនេះការចូលរួមរបស់ពុកម្ដាយបងប្អូនសាច់ញាតិមិនសូវចាំបាច់ពិធីលៀងអាហារការរៀបចំពិធីតាមប្រពៃណីការរួមកំសាន្តពុំមានឡើយកូនកំឡោះក្រមុំក្នុងសម្លៀកបំពាក់ពណ៌ខ្មៅបងក្រមាថ្មីដែលអង្គការទើបនឹងចែកឲ្យត្រូវអង្គុយលើកៅអីជាជួរទល់មុខគ្នាស្ដាប់មតិយោបល់របស់អង្គការហើយចុងក្រោយគូស្វាមីភរិយាថ្មីងើបឈរផ្ដាច់ញាចិត្តបង្កើតកូនសម្រាប់អង្គការបង្កបង្កើនផលមួយហិកតាឲ្យបាន3តោនស្រូវស្មោះត្រង់ដើរតាមមាគាអង្គការបដិវត្តន៍ជានិច្ចអង្គការអនុញ្ញាតឲ្យប្តីប្រពន្ធថ្មីថ្មោងនេះឈប់សម្រាកពីការងារពលកម្ម2-3ថ្ងៃបន្ទាប់មកគឺទៅធ្វើការតាមមុខព្រួញរៀងរៀងខ្លួនការងារហួសកម្លាំងហូបពុំគ្រប់គ្រាន់គ្មានថ្នាំព្យាបាលជំងឺប្រជាជនស្លាប់រៀងរាល់ថ្ងៃសាកសពត្រូវរុំនឹងកន្ទេលយកទៅព្រៃភ្លាមភ្លាមដោយពំរងចាំញាតិសន្តានចូលរួមឬរៀបចំពិធីតាមជំនឿប្រពៃណីទំលៀមទម្លាប់ឡើយនៅជាភូមិប្រជាជន17មេសាម្នាក់ដេកស្លាប់ទីភ្លឺ
ប្រពន្ធយំស្រណោះប្តីណែមិត្តនារីនៅអឡោះអាឡ័យវាលណាទៀតកិច្ចការបែបនេះមិនបាច់ព្រួយបារម្ភទេអង្គការចេះចាត់ចែងហើយសមមិត្តនារីមានគោលជំហរមិនរឹងមាំរឿងប៉ុណ្ណេះប៉ុណ្ណេះមិនហ៊ានពលិកម្មលះបង់នេះមិនមែនជានារីបដិវត្តន៍ទេទៅកុំនៅយំរំអួយបង្ហូរទឹកភ្នែកឥតប្រយោជន៍នាំខាតការងារបង្កបង្កើនផលទៅអង្គការសំដីខ្លាំងខ្លាំងព្រមទាំងលើកដៃបញ្ជាប្រពន្ធឈោមើលគេសែងសពប្តីយកទៅព្រៃយ៉ាងសង្វេគរួចក៏បោះជំហានស្រាលស្រាលចាក់ចេញទៅកាន់មុខសញ្ញាការងាររបស់ខ្លួនប្រជាជនត្រូវស្លៀកពាក់ពណ៌ខ្មៅតាមមាគាអង្ការការតុបតែងខ្លួនដោយប្រេងម្សៅដោយគ្រឿងអលង្ការភាពឆើតឆាយហ៊ឺហាស៊ីវិល័យត្រូវហាមឃាត់ដាច់ខាតខោអាវដែលមានពណ៌ប្លែកប្លែកត្រូវជ្រលក់មកជាពណ៌ខ្មៅស្លឹកឈើសំបកឈើផ្លែឈើត្រូវបានប្រជាជនយកមកធ្វើជាគ្រឿងជ្រលក់ពណ៌ខោអាវអាចារ្យឯងមកពីធ្វើការបេះផ្លែមកឃ្លឿមកជ្រលក់ខោអាវផងមានខុតប្រាកូនគាត់ខ្ញុំរកបេះដែរតែគ្មានផ្លែទេគេបេះអស់ហើយចាំខ្ញុំបេះស្លឹកចំពុះទីក៏បានចាំតបមកដែរក្នុងគ្រួសារឪពុកម្ដាយប្តីប្រពន្ធកូនកម្រនឹងបានជួបជុំគ្នាណាស់ម្នាក់ម្នាក់ធ្វើការឆ្ងាយឆ្ងាយតាមមុខព្រួញរៀងរៀងខ្លួនកងចល័តដែលជាកម្លាំងស្រួយសមរភូមិការងារគឺលើកទំនុកចិត្តប្រឡាយបង្កបង្កើនផលយូរយូរម្ដងអាចសុំច្បាប់ប្រធានកងមកលេងផ្ទះបានមួយព្រឹកឬមួយល្ងាចឬមួយថ្ងៃការដើរឆ្លងពីភូមិមួយទៅភូមិមួយត្រូវហាមឃាត់ដោយនឹកកូនខ្លាំងពេកម្ដាយខ្ញុំបានចេញដំណើរឆ្ពោះទៅភូមិបារាយចិត្តដល់ភូមិស្រាប់តែណែមិត្តនារីទៅណាដើរហើមិនធ្វើការងារទេឬមិត្តនារីម្នាក់មានធំមួមលីកំបិតផ្គាក់សស្ញាតឈោជ្រែងខុតដំណើរចាស់មិត្តនារីខ្ញុំទៅលេងកូននៅបារាយខានជួបគ្នាយូរណាស់មកហើយម្ដាយអន់ក្បាលតបឯណាសម្បត្តិស្នាមធ្វើដំណើរសមមិត្តនារីភឿជាប្រធានសន្តិសុខវត្តទួលកំហុកស៊ូខ្ញុំនៅកូនពេកមិនបានសុំច្បាប់អង្ការខ្ញុំសុំទៅជួបតែមកព្រឹកទេម្ដាយខ្ញុំលើកដៃសំពះមិត្តនារីឯងហ៊ានដើរហើមិនគោរពអង្គការវិន័យបដិវត្តន៍ជនប្រភេទនេះទុកក៏មិនចំណេញដកចេញក៏មិនខាតតែណហើយចុះនាំម៉ែកូនត្រឡប់ទៅវិញទៅចេញទៅម៉ែចាប់ទីដៃខ្ញុំទាំងញួរត្រឹតត្រឡប់ទៅក្រោយវិញកម្មវិធីជួបជុំគ្នារាត្រីស្រមោសររួមកំសាន្តលៀងអាហារមិនមានឡើយបទចម្រៀងពីសង្គមចាស់ត្រូវហាមឃាត់និងកុំទៅចោលអង្គការអនុញ្ញាតឲ្យច្រៀងតែចម្រៀងបដិវត្តន៍ប៉ុណ្ណោះការអានការមើលការស្ដាប់ការបោះពុំគឺពុំមានឡើយអ្នកណាស្ដាប់វិទ្យុក្រៅពីរបស់រដ្ឋាភិបាលគឺជាខ្មាំង
នៅឯរោងបាយមានវិសុម៉ាក់ហ្វីលីបមួយគ្រឿងគ្មានថ្មធម្មពលសម្រាប់ដំណើរការទេប្រសិនបើត្រូវការស្ដាប់វិសុជាតិត្រូវរវេបង្វិលក្នុងកង់ដែលចងភ្ជាប់ទៅនឹងឌីណាមូកង់ដោយខ្សែអង្រឹងតភ្ជាប់ចរន្តវិសុជលនៅរដូវប្រាំងយូរយូរម្ដងអង្គការបញ្ចាំងខ្សែភាពយន្តស្ដីពីការបង្កអង្ការផលនិងការលើកទំនប់ជីកប្រឡាយឲ្យមើលម្ដងមកកាលដែរដោយជំហរម្ចាំងកាឯចរិយរឹងបង ប្រទីងយើងទួយខ្លួនយើងទីបង ខ្លួនរះតាមួមមួននៅកេតយួងទៀត ទាំងយុវជនទាំងយុវាំងនិរីបងប្អូនមួយនេះទីក្រុងចិនបាត់ធម្មកកតិកបងស្រុកតាំងទេវត្តធម្មាភិបាលគុំក្រទួងមូទុលភាពលើកំពុងស្មារតីសមូហភាពលះបងបាញ់ខាត់ដើម្បីប្រជាជនដើម្បីបដិវត្តជាតិមាតទូភូមិអង្គការឧត្តមលើពីជីវិតចិនតៃពីយើងលើកកំពុងស្មារតីឲ្យគុំសន្សំសំចៃពិតរៀបចំទុកដាក់ខែទាំគុណមុនភោគផលតាំងនៃវត្តជាញញឹមយើងយើងសន្សំសំចៃនៅស្បៀងអាហារទាំងត្រីអង្គប្រហុកផងផងយើងសន្សំសំចៃអាវុធចិត្តប្រព័ន្ធទុកដាក់មាំមួនទាំងក្របរំសេវយើងសន្សំសំចៃព្រេងចាំងមហាសុទ្ធព្រេងកាត់ព្រេងដឹករត់យិនទូទៅកាណត់ក៏ប៉លកងរត់ទាំងម៉ូតូហើយទាំជុំយូប្រើប្រាស់ផលលិតThank you.
សំសំតាំងពីមួយដំណងពិតចិត្តស្ដាយចេះព្រួយចេះគូចេះគិតមិនស្ទះជាពិតព្រោះស្បិនមានផលសំសំចាញ់ទាំងអំបកចាប់ផាយទុកល្អរលាស់លៀងគាត់ដឹងតែគូហៅបង្កបង្កើនផលយ៉ាងចិត្តទាំងមជិលវាយខ្លាំងទុកដាក់យើងសំសំសំใจទាំងចានក្បាលឆ្នាំងស្លាព្រាព្រមទាំងសំលៀងបំទាំងរបងរបរយើងប្រើប្រាំងយ៉ាងតែទំទុកដាំងគង់វងពុតមុតព្រមជាមួយនឹងទីចឹងទីត្រៃសំសំសំใจពេលវេលាទាំងកំឡាំងពលកម្មប្រសិទ្ធិជាមកកុំឲ្យដល់អិនប្រយោជន៍ទៅហូតទេមរតីសំសំបំใจពេញជាមរតីខ្លាំងខ្លាប៉ុនចាងខ្ញុំគេគឺជាមរតីបដិវត្តន៍រឹងមេយើងខិតខំថែបំពន់បំពាំងសំសំចិត្តជាចំផមចាំប្រទេសជាតិច្បាស់ខ្លាំងខ្លាជាគល់ជុំធម្មកបានត្រូវមានទីតាំងទេវ័នយើងមានជិញយោជិញយោជុំធម្មមូលភាពខ្លាំងខ្លាទីមសាងកម្ពុជាមិនមានទីយោជុំធម្មបំបំសំใจកម្ពុជាប្រជាធិបតេយ្យចម្រើនលូតលាស់ជាយោជំហរសំសំសំใจកម្ពុជាប្រជាធិបតេយ្យចម្រើន